ាំងនេះអាចជួយព្យាបាលការឈឺខ្នងនិងចង្កេះបានការឈឺឆ្អឹងខ្នងឬចង្កេះគឺជាបញ្ហាវេជ្ជសាស្ត្រទូទៅមួយការឈឺខ្នងរយៈពេលខ្លីមានរយៈពេលមិនលើសពី6សប្តាហ៍ហើយអាចមិនស្រួលប្រសិនបើមិនបានព្យាបាលដើម្បីព្យាបាលការឈឺឆ្អឹងខ្នងក្នុងរយៈពេលខ្លីអ្នកជំនាញណែនាំថាព្យាយាមធ្វើលំហាត់ប្រាណប៉ុន្តែត្រូវពិនិត្យជាមួយគ្រូពេទ្យជាមុនសិនរួមបញ្ចូលការពត់លាតសន្ធឹងដងខ្លួនទៅក្នុងទម្លាប់ប្រចាំថ្ងៃរបស់អ្នករួមបញ្ចូលកាល់ស្យូមនិងវីតាមីន D នៅក្នុងរបបអាហាររបស់អ្នកដើម្បីជួយឲ្យឆ្អឹងខ្នងរបស់អ្នករឹងមាំលាបថ្នាំអាសេតាមីណូហ្វែនអាស្ពីរីនឬក៏អ៊ីប៊ុយប្រូហ្វែនដើម្បីបំបាត់ការឈឺចាប់មុនប្រាថ្នានេះសូមសួរគ្រូពេទ្យដើម្បីកុំឲ្យមានបញ្ហា